ជ្រាបសួរបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានហើយកាត់ស្មៅបងប្អូនកាត់ស្មៅនៅសល់ប្រហែលជាកាត់3-4នាទីទៀតហើយ